សូមគោរពជំរាបសួរនាងខ្ញុំឈ្មោះសយប៊ុននីនជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាកំពង់ពពិលស្រុកពរៀងខេត្តព្រៃវែងថ្ងៃនេះនាងខ្ញុំបានលើកយកមុខវិជ្ជាភាសាខ្មែរដែលនឹងរៀនបន្តពីថ្ងៃមុនមេរៀនទី7ចិញ្ចនៈចសំស្រៈមេរៀននេះមានគោលបំណងចង់ឲ្យសិស្សចេះអាននិងសរសេរចិញ្ចនៈចសំស្រៈបានរហ័សនិងត្រឹមត្រូវចាសសួស្តីកូនកូនជាទីស្រឡាញ់របស់អ្នកគ្រូទាំងអស់គ្នា ត្រឡប់មកជួបអ្នកគ្រូសាជាថ្មីតាថ្ងៃនេះកូនសុខសប្បាយជាតិអ្នកគ្រូក៏សុខសប្បាយដូចកូនកូនដែរមុននឹងចូលរៀនជាមួយអ្នកគ្រូតើកូនបានធ្វើអនាម័យខ្លួនប្រាណហើយឬនៅកូនចាអញ្ចឹងកូនត្រូវងូតទឹកដោះសាប៊ូកក់សក់កាត់ក្រចកដៃក្រចកជើងចាហើយប្រកាន់ក្បួនអនាម័យ3ប្រការទី1ផឹកស្អាតទី2ហូបស្អាតទី3រស់នៅស្អាត ជាពិសេសជាងនេះទៀតកូនត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូចែឬក៏អាល់កុលដើម្បីឲ្យកូនជាផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺកូវីដ-19 ចាអរគុណមុននឹងសិក្សាជាមួយអ្នកគ្រូតើកូនបានត្រៀមសម្ភារៈហើយឬនៅកូនចាសម្ភារៈសិក្សារបស់កូនថ្ងៃនេះក៏មិនខុសពីថ្ងៃមុនដែរគឺមានដូចជាសៀវភៅសរសេរខ្មៅដៃចលប់បន្ទាត់ក្តារឈ្នួនដេសអហ្វឺតកាប់លុប ជាពិសេសជាងនេះទៀតកូនកូនត្រូវមានចាសសៀវភៅចំនួន2ក្បាលបន្ថែមទៀតណាចាកូនត្រូវមានសៀវភៅភាសាខ្មែរសិក្សាគោលថ្នាក់ទី1និងសៀវភៅចំនួនភាសាខ្មែរថ្នាក់ទី1ភាគទី1អ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនប្រកបជាបានត្រៀមសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ខាងលើយកមកដាក់ក្បែរខ្លួនបានគ្រប់គ្រប់គ្នាណា ចាអរគុណកូនកូនកាលពីថ្ងៃម្សិលមិញអ្នកគ្រូបានឲ្យកូនធ្វើអ្វីដែរចាកាលពីថ្ងៃម្សិលមិញអ្នកគ្រូបានឲ្យកូនធ្វើកិច្ចការកិច្ចការផ្ទះតែកូនកូនបានធ្វើកិច្ចការផ្ទះរួចរាល់ហើយឬនៅកូនចារួចរាល់ហើយល្អណាស់ហើយលើកូនកូនលើកសៀវភៅកិច្ចការផ្ទះកូនឡើងដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនចាកូនលើកឡើងកូនលើកសៀវភៅកិច្ចការផ្ទះកូនឡើងដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូ ចាសសូមបាញ់គឺអ្នកគ្រូឲ្យកូនកូនសរសេរពាក្យចំនួន2ចាពីរពាក្យដែលមានពាក្យខាសកនិងពាក្យកែកែខៃអញ្ចឹងគឺមួយពាក្យឲ្យកូនកូនសរសេរបាន2ដងឲ្យលើកូនកូនបើកសៀវភៅរបស់កូនកូនពិនិត្យមើលចាពាក្យដែលអ្នកគ្រូសរសេរពណ៌ក្រហមតើកូនបានសរសេរដូចអ្នកគ្រូត្រឹមត្រូវទាំងអស់គ្នាហើយឬនៅ ចាអរគុណត្រឹមត្រូវហើយពូកែពូកែមែនតើកូនកូនរបស់អ្នកគ្រូអញ្ចឹងបើកូនសរសេរបានត្រឹមត្រូវគឺកូនកូនបានពិន្ទុចាដល់ដូចគ្នាណាចាសរសេរត្រូវហើយស្អាតឥឡូវកូនកូនដាក់សៀវភៅនៅលើតុកូនត្រៀមអានពាក្យឡើងវិញដែលយើងបានរៀនកាលពីថ្ងៃម្សិលមិញណាចាយើងអានតែម្ដងបានហើយដោយសារពាក្យពីដូចគ្នាកូនត្រៀមចាចាប់ផ្ដើមអានចាប់ផ្ដើម ចាល្អណាស់កូនយើងអានថាខកនិងកែកែខៃចាអរគុណកូនកូនកាលពីថ្ងៃម្សិលមិញអ្នកគ្រូឲ្យកូនធ្វើអ្វីបន្តទៀតចាកាលពីថ្ងៃម្សិលមិញអ្នកគ្រូឲ្យកូនកូនរកចារកមើលអក្សរអ្វីកូនចាស្វែងរកអក្សរអក្សរខដែលមាននៅទីកន្លែងផ្សេងផ្សេងនឹងវត្ថុដែលមានរៀងដូចអក្សរខតើកូនកូនបានរកអីកូន ចារកឃើញយ៉ាងណាពូកែពូកែមែនតែនឆ្លាតឆ្លាតណាកូនកូនរបស់អ្នកគ្រូចាអរគុណកូនកូនដែលបានចូលរួមធ្វើកិច្ចការផ្ទះគ្រប់គ្រប់គ្នាបន្តពីកិច្ចការផ្ទះកូនត្រៀមមើលតើអ្នកគ្រូនឹងមានអ្វីយកមកបង្រៀនកូនបន្តទៀតណាចាកូនចាំមើលទាំងអស់គ្នាចាអរគុណកូនអញ្ចឹងក្រៅពីកិច្ចការផ្ទះគឺអ្នកគ្រូ ចាគឺអ្នកគ្រូមានបានអក្សររូបចាមានអីកូនចាមានបានអក្សរដែលយើងបានរៀនកាលពីថ្ងៃកាលពីថ្ងៃម្សិលមិញណាចាអញ្ចឹងគឺអ្នកគ្រូមានបានពាក្យដែលយើងបានរៀនហើយពីថ្ងៃមុនៗឬក៏ថ្ងៃម្សិលមិញឥឡូវកូនកូនត្រៀមអានទាំងអស់គ្នាណា1 2 3ចាប់ផ្ដើមអានចាប់ផ្ដើមចាម្ដងទៀតកូនចាអរគុណកូនអញ្ចឹងពាក្យនេះគឺយើងអានថា កៃចាអរគុណកូនកូនត្រៀមខ្លួនអានបន្តនៅបានអក្សររូបចាបានអក្សររបស់យើងចាបានពាក្យរបស់យើងកូនត្រៀមចាប់ផ្ដើមអានចាប់ផ្ដើមចាម្ដងទៀតអរគុណកូនយ៉ាងពាក្យនេះយើងអានថាខកចាអរគុណកូនកូនកូនត្រៀមខ្លួនអានបន្តចា
នៅបានពាក្យយើងជាបន្តទៀតអរគុណចាប់ផ្ដើមអានចាប់ផ្ដើមចាអានឡើងវិញចាអរគុណកូនអញ្ចឹងពេលហ្នឹងគឺយើងអានថាកែខៃចាកូនកូនត្រឹមខ្លួនអានពាក្យបន្តណាអ្នកគ្រូនៅមានពាក្យបន្តទៀតចាំមើលតើកូនណាអានបានល្អចាល្អល្អជាងគេណោះកូនត្រៀមអានចាប់ផ្ដើមចាអានឡើងវិញចាអរគុណកូនអញ្ចឹងពាក្យហ្នឹងយើងអានថាកចាកូនកូនត្រៀមខ្លួនអានពាក្យជាបន្តតើអ្នកគ្រូនឹងមានពាក្យអ្វីបន្តទៀតណោះចាកូនត្រៀមអានទាំងអស់គ្នា1 2 3ចាប់ផ្ដើមអានចាប់ផ្ដើមចាអានឡើងវិញចាអរគុណកូនយ៉ាងពាក្យនេះយើងអានថាកចាកូនកូនក្រឡេកមើលក្តារខៀនកូនកូនត្រៀមខ្លួនអានពាក្យដែលអ្នកគ្រូបានឲ្យកូនអានអំបញ្ញមិញនេះឡើងវិញណាចាកូនត្រៀមចាប់ផ្ដើមអានចាប់ផ្ដើមចាពាក្យហ្នឹងគឺយើងអានថាកៃបន្តតិចកូនចាល្អណាស់គឺខាកអានបន្តទៀតចាល្អណាស់គឺយើងអានថាកែខៃចាគឺកចុះពាក្យចុងក្រោយកូនចាពូកែមកកែមែនតើគឺយើងអានថាកអរគុណកូនកូនដែលបានចូលរួមអានចាអានពាក្យដែលយើងបានរៀនកាលពីថ្ងៃមុនហើយបានចេះគ្រប់គ្នាណាបន្ទាប់ពីការអានពាក្យដែលយើងបានរៀនរួចអ្នកគ្រូនឹងនាំកូនកូនទៅលេងចាទៅលេងល្បែងកូនចាំលេងល្បែងជាមួយអ្នកគ្រូទាំងអស់គ្នាណាតើអ្នកគ្រូនឹងមានល្បែងអ្វីខ្លះយកមកចាឲ្យកូនលេងជាមួយអ្នកគ្រូកូនចាំមើលចាកូនត្រៀមលេងល្បែងទាំងអស់គ្នាចាអរគុណកូនអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងចាគឺល្បែងទូសទាយណាឥឡូវកូនចាំទូសទាយមើលតើអ្នកគ្រូបង្ហាញចាអ្វីនៅក្នុងចានៅក្នុងនេះកូនត្រៀមទូសទាយចាកូនចាំទូទាយទាំងអស់គ្នាណាអរគុណកូនឥឡូវកូនចាប់ផ្ដើមទូទាយចាកូនទូទាយមើលកូនឃើញអ្វីចាឥឡូវអ្នកគ្រូបង្ហាញបន្តិចទៀតចាអរគុណកូនកូនទូទាយមើលចាឥឡូវកូនទូទាយហើយណាឥឡូវកូនចាំមើលតើដូចនឹងអ្វីដែលកូនបានទូទាយដែរឬទេ1ពី3តែនតែនតែនត្រឹមត្រូវហើយកូនចាឥឡូវអ្នកគ្រូបិទនៅលើក្តារខៀនណាកូនមើលកូនទូទាយមិញត្រឹមត្រូវអត់កូនចាអ្នកគ្រូបិទនៅនេះចានេះគឺចាគឺរូបផ្លែចេកកូនណាចាគឺចេកកូនកូនធ្លាប់ញ៉ាំហ្នឹងកូនចាធ្លាប់អញ្ចឹងចេកទុំយើងញ៉ាំទៅក៏ល្អដល់សុខភាពដែរណាចាអញ្ចឹងកូនស្ដាប់មើលពាក្យចេកមានសូដ ائم អ្វីដែរកូនចាពាក្យចេកមានសូដ ائم ចកូនស្ដាប់ដងទៀតណាពាក្យចេកមានសូដ ائم ចចាអរគុណកូនកូនឥឡូវកូនកូនចាំថាសូចាសូដ ائم ជាមួយអ្នកគ្រូណាចាប់ផ្ដើមចម្ដងទៀតចអរគុណកូនកូនឥឡូវកូនកូនថាសូដើមដែលខ្លួនឯងចាប់ផ្ដើមចាពូកែមែនតើកូនកូនរបស់អ្នកគ្រូឥឡូវកូនកូនត្រៀមទូទាយបន្តតើអ្នកគ្រូនឹងមានចាអ្នកគ្រូនឹងមានរូបអ្វីឲ្យកូនមកទូទាយណាកូនត្រៀមចាចាប់ផ្ដើមទូទាយចាប់ផ្ដើមចារឺរឺហើយឬនៅកូនឥឡូវដើម្បីកុំឲ្យកូនកូនកន្ទឹងរឿងចាំយូរអ្នកគ្រូនឹងបង្ហាញរូបតាមម្ដងណាចាំមើលតើកូនទូទាយអំបញ្ញមិញត្រឹមត្រូវដែរឬទេ1 2 3តែនតែនតែនត្រូវទេកូនចាត្រឹមត្រូវទៀតពូកែមែនតើណាចេះទូទាយឥឡូវកូនមើលរូបអ្វីដែរកូនចាគឺរូបចាបកូនណាចាអញ្ចឹងកូនស្ដាប់មើលពាក្យចាបមានសូដើមអ្វីដែរកូនចាពាក្យចាបក៏មានសូដើមចដែរណាឥឡូវកូនស្ដាប់ម្ដងទៀតពាក្យចាបមានសូដើមចកូនចាំចូលរួមម្លេះសូចជាមួយអ្នកគ្រូចាប់ផ្ដើមច
កូនកូនបន្លឺដោយខ្លួនឯងចាប់ផ្ដើមចាអរគុណកូនកូនដែលបានចូលរួមបន្លឺសូយឥឡូវកូនចាំមើលមើលហើយកំចាំឆ្លើយប្រាប់អ្នកគ្រូតើអ្នកគ្រូធ្វើអ្វីណាចាអ្នកគ្រូអ្នកគ្រូធ្វើអ្វីដែរកូនអ្នកគ្រូធ្វើអ្វីចាគឺអ្នកគ្រូអ្នកគ្រូយកមកហើយអ្នកគ្រូញែកអីគេកូនចាគឺចៃកូនណាចាអញ្ចឹងកូនស្ដាប់មើលពាក្យចៃមានសូដើមអ្វីដែរកូនចាល្អណាស់ពាក្យចៃមានសូដើមចកូនស្ដាប់ម្ដងទៀតពាក្យចៃមានសូដើមចឥឡូវកូនកូនចាំបន្លឺសចជាមួយអ្នកគ្រូចាប់ផ្ដើមចចាកូនកូនបន្លឺដល់ខ្លួនឯងចាពូកែពូកែមែនតើកូនកូនរបស់អ្នកគ្រូចាអញ្ចឹងការលេងល្បែងទូទាយរបស់យើងថ្ងៃនេះក៏បានចាក៏បានចប់ហើយគឺយើងទូទាយចាមានរូបភាពហើយនឹងអ្នកគ្រូធ្វើកាយវិការណាហើយមានសូដើមអ្វីកូនចាគឺមានសូដើមចឥឡូវកូនកូនត្រៀមខ្លួនលេងល្បែងមួយទៀតដែលយើងឲ្យឈ្មោះថាល្បែងបាទចាស់ឬទេអ្នកគ្រូណែនាំពីការលេងល្បែងបាទចាស់ឬទេចាល្បែងបាទចាស់ឬទេយើងស្ដាប់សូណាការលេងល្បែងហ្នឹងគឺស្ដាប់សូពេលដែលមានសូដើមចគឺយើងលើកដៃហើយងក់ចុះក្រោមដូចយើងងក់ក្បាលយល់ព្រមពេលដែលអ្នកគ្រូបន្លឺសូដើមมันមានសូចទេគឺយើងលើកដៃត្រង់ឡើងលើហើយក្រវីគឺស្មើនឹងក្រវីក្បាលมันយល់ព្រមឥឡូវកូនកូនមើលមកអ្នកគ្រូត្រៀមចៃចាបន្តកោអកូនកូនកោនៅលើកូនកូនក្រោកឈរឡើងដើម្បីត្រៀមចាធ្វើសញ្ញាទៅតាមចាការលេងល្បែងបាទចាជាមួយអ្នកគ្រូណាដោយកូនត្រៀមដៃសម្រាប់ធ្វើសញ្ញាត្រៀមរួចរាល់ហើយឬនៅកូនចាចាប់ផ្ដើមខៃចៅចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនលេងល្បែងបាទចាស់ឬក៏ទេដោយខ្លួនឯងដោយកូនកូនបិទភ្នែកទាំងអស់គ្នាហើយកូនប្រំត្រជាស្ដាប់ហើយនឹងធ្វើសញ្ញាទៅតាមអ្នកគ្រូបន្លឺសូណាកូនត្រៀមរួចរាល់ហើយឬនៅកូនចាបើត្រៀមរួចរាល់ហើយចាប់ផ្ដើមខំកខួរចោះកំចេះចាអរគុណកូនកូនកំបាត់ផ្នែកឡើងវិញកូនតែដៃម្ដង2ដងចាអង្គុយចុះកូនអញ្ចឹងអ្នកគ្រូនាំកូនកូនទៅលេងល្បែងចំនួនប៉ុន្មានកូនអាចរៀបរាប់ប្រាប់អ្នកគ្រូឡើងវិញបានទេកូនចាល្អណាស់គឺអ្នកគ្រូនាំកូនកូនទៅលេងល្បែងចំនួន2ល្បែងទី1យើងឲ្យឈ្មោះថាល្បែងអ្វីដែរកូនចាល្បែងទី1គឺមានឈ្មោះថាល្បែងទូទាយចាល្បែងទី2ចាល្បែងទី2គឺល្បែងបាទចាស់ឬទេអញ្ចឹងការលេងល្បែងទាំង2របស់អ្នកគ្រូគឺឲ្យកូនស្ដាប់អ្វីកូនចាឲ្យកូនស្ដាប់សូហើយមានសូអីគេមិញចាគឺមានសូដើមអ្វីដែរកូនសូដើមអ្វីចាគឺសូដើមចចាតែកូនអត់តបានឃើញរូបរាងនៃសូចសូចទេណាឥឡូវកូនកូនត្រៀមខ្លួនអ្នកខ្លួននឹងបង្ហាញរូបរាងសូចនៅលើក្តារខៀនតើរូបរាងសូចស្រស់ស្អាតដូចដេចណាតើស្រស់ស្អាតដូចកូនកូនទាំងអស់គ្នាដែរឬទេកូនចាំមើលទាំងអស់គ្នាណាចាកូនចាំមើលរូបរាងសូចចាកូនបានមកក្តារខៀនអ្នកគ្រូនឹងបង្ហាញរូបរាងសចចានេះគឺអក្សរចម្ដងទៀតណាចាកូនស្ដាប់អ្នកគ្រូអានម្ដងទៀតអក្សរចអកូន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 ចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមអក្សរចកូនកូនអានដោយខ្លួនឯងចាល្អណាស់កូនយ៉ាងថ្ងៃនេះអ្នកគ្រូរៀនមេរៀនទី7អក្សរអ្វីដែរកូនចាគឺអក្សរចផ្សំផ្ស
សំស្រៈណាគឺព្យញ្ជនៈចផ្សំស្រៈកូនកូនមើលមកដឹកឃៀនអ្នកគ្រូអានចំណងជើងឲ្យកូនស្ដាប់ចាមេរៀនទី7ព្យញ្ជនៈចផ្សំស្រៈអរគុណកូនកូនដែលកូនក្រឡាដើម្បីអានចំណងជើងជាមួយអ្នកគ្រូចាប់ផ្ដើមមេរៀនទី7ព្យញ្ជនៈចផ្សំស្រៈចាអរគុណកូនកូនឥឡូវកូនកូនស្គាល់រូបរាងនៃអក្សរចហើយកូនកូនរកមើលអក្សរចដែលផ្សេងពីចានៅលើក្តារខៀនណាដែលមានក្រៅពីនៅលើក្តារខៀនអាចនៅតាមជញ្ជាំងឬក៏នៅតាមបានផ្សេងផ្សេងដែលអ្នកគ្រូបានសរសេរនៅក្នុងថ្នាក់យើងឥឡូវកូនចាប់ផ្ដើមរកមើលអក្សរចឬក៏សម្ភារៈចាផ្សេងផ្សេងដែលមានរូបរាងដូចនឹងអក្សរចតើកូនកូនរកឃើញហើយឬនៅកូនចាអរគុណបើកូនរកឃើញហើយអ្នកគ្រូក៏មានអក្សរចមួយទៀតដែរចាតែអក្សរចរបស់អ្នកគ្រូមួយទៀតនេះគឺមានអមដោយនឹងរូបភាពណាកូនចាំមើលតើអក្សរចរបស់អ្នកគ្រូមានភ្ជាប់នឹងរូបអ្វីមកជាមួយកូនចាំមើលទាំងអស់គ្នាចាចាប់ដើមមើលចេញមកហើយ1 2 3 ten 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 ចាអញ្ចឹងគឺអក្សរចរបស់អ្នកគ្រូគឺមានជាប់ជាមួយនឹងរូបភាពចារូបភាពសត្វអ្វីដែរកូនចាគឺសត្វចាបណោះចាអញ្ចឹងមានអក្សរចហើយមានរូបចាបទៀតអញ្ចឹងទាំងអស់ហ្នឹងយើងហៅឈ្មោះថាបានអ្វីដែរកូនចាល្អណាស់អញ្ចឹងយើងហៅឈ្មោះថាបានអក្សររូបភាពណោះដោយសារមានអក្សរហើយនឹងមានរូបភាពមកជាមួយទៀតឥឡូវអ្នកគ្រូបិទបានអក្សររូបភាពនៅលើក្តារខៀនចាហើយអ្នកគ្រូនឹងធ្វើសញ្ញាទៅតាមបានអក្សររូបភាពរបស់យើងណាចាអញ្ចឹងចដូចជាពាក្យចាអញ្ចឹងអ្នកគ្រូដាក់ដៃឆ្វេងចាដាក់ដៃឆ្វេងលាទៅមុខហើយយកចង្អុលដៃនិងមេដៃជីបដៃទាំង3ទៀតគឺយើងចាប់ដើមក៏ចាំមើលណាហើចដូចជាចាមម្ដងទៀតចដូចជាពាក្យចាមចាអរគុណកូនកូនឥឡូវកូនកូនក្រោកឈរឡើងដើម្បីត្រៀមធ្វើសញ្ញាទៅតាមបានអសរូបភាពរបស់យើងទាំងអស់គ្នាជាមួយអ្នកគ្រូណាយើងធ្វើឲ្យស្មើគ្នាកូនដាក់ដៃឆ្វេងចាត្រង់ទៅមុខហើយយកចង្អុលដៃនិងមេដៃចាំជីបដូចចំពោះចាបហើយដៃ3ទៀតគឺយើងចាបក់ដូចឆ្លាបរបស់ចាបណាឥឡូវយើងចាប់ផ្ដើមជាមួយអ្នកគ្រូចាប់ផ្ដើមចដូចជាពាក្យចាបចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនធ្វើសញ្ញាដោយខ្លួនឯងចាប់ផ្ដើមចាពូកែមែនតើណាកូនកូនរបស់អ្នកគ្រូចាអញ្ចឹងកូនស្ដាប់មើលពាក្យចាបមានសូរដើមអ្វីដែរកូនចាល្អណាស់ពាក្យចាបមានសូរដើមចឥឡូវកូនកូនចាំថាជាមួយអ្នកគ្រូចាប់ផ្ដើមពាក្យចាបមានសូរដើមចអរគុណកូនកូនឥឡូវកូនកូនថាដល់ខ្លួនឯងចាប់ផ្ដើមចាឆ្លាតមែនតើកូនកូនរបស់អ្នកគ្រូចាអញ្ចឹងកូនកូនបានឃើញបានអក្សររូបភាពចាអក្សរចដែលមានភ្ជាប់ជាមួយនឹងចានឹងរូបចាបឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅចេះសរសេរអក្សរចចាអក្សរចវិញម្ដងអ្នកគ្រូនឹងមានអក្សរចមួយទៀតដែលមានអមដោយចាចលនាសញ្ញាព្រួញកូនកូនចាំរាប់មើលតើអក្សរចរបស់យើងមានប៉ុន្មានចលនាណាហើយចាំឆ្លើយប្រាប់អ្នកគ្រូកូនកូនបានមកដាក់ខៀនហើយចាំរាប់ចលនានៃអក្សរចចាចាកូនបានមកដាក់ខៀនអ្នកគ្រូនឹងបង្ហាញអក្សរចដែលមានចលនាអញ្ចឹងយើងសរសេរចាដល់គូបន្តត្រង់ពីលើចុះក្រោមចលនាទី1ចាចលនាទី1គឺយើងគូបន្តត្រង់ពីលើចុះក្រោមចលនាទី2គឺយើងកោងផ្ងាចាកោងផ្ងាចលនាទី3គឺត្រង់ពីក្រោមឡើងទៅលើទី4គួចចាអ្នកគ្រូសរសេរហើយចាំអ្នកគ្រូដាក់ចលនាណាចលនាទី5បន្តកាច់ចាចលនាទី6បន្តកាច់ចានេះចលនាទី2កោងផ្ងាចលនាទី3បន្តត្រង់ពីក្រោមឡើងទៅលើចលនាទី4ចាខ្សែកោងចលនាទី5បន្តកាច់ចលនាទី6ក៏បន្ត
បន្តកាច់ដែរណាចាអញ្ចឹងអសចរបស់យើងមានប៉ុន្មានចលនាដែរកូនចាអសចរបស់យើងមាន6ចលនាណាអរគុណកូនកូនឥឡូវកូនកូនក្រោកឈរឡើងកូនលើកចង្អុលដៃស្ដាំរបស់កូនចាកូនលើកចង្អុលដៃហើយកូនឈរបែរមុខមកក្តារមកក្តារខៀនណាដោយអ្នកគ្រូកូនត្រៀមចាថាចលនាជាមួយអ្នកគ្រូដោយសរសេរអសចរលើកចោជាមួយអ្នកគ្រូចាប់ផ្ដើមបន្តត្រង់ទៅលើចុះក្រោមចលនាទី1កោងផ្ងាចលនាទី2បន្តត្រង់ពីក្រោមឡើងទៅលើចលនាទី3ខ្សែកោងបិទជិតចលនាទី4បន្តកាច់ចលនាទី5បន្តកាច់ចលនាទី6អសចចាអរគុណកូនកូនដែលបានចូលរួមសរសេរអសចនៅលើខ្ចាល់ជាមួយអ្នកគ្រូឥឡូវកូនកូនលើកសៀវភៅសិក្សាគោឡើងចាកូនលើកសៀវភៅសិក្សាគោកូនបើកទំព័រទី8មេរៀនទីចាមេរៀនទី7កូនដាក់ចង្អុលដៃឲ្យចំអសចដែលមានចាដែលមានចលចលនាណាអញ្ចឹងកូនដាក់ចង្អុលដៃឲ្យចំអសចដែលមានចលនាកូនសរសេរដោយចង្អុលដៃនៅលើសៀវភៅរបស់កូនអ្នកគ្រូសរសេរនៅលើក្តារក្តារខៀនចាអរគុណឥឡូវកូនត្រៀមសរសេរជាមួយអ្នកគ្រូចាបន្តត្រង់ពីលើចុះក្រោមចលនាទី1សាកងផ្ងាចលនាទី2បន្តត្រង់ពីក្រោមឡើងទៅលើចលនាទី3សាកងបិទជិតចលនាទី4បន្តកាច់ចលនាទី5បន្តកាច់ចលនាទី6អសចចាអរគុណកូនកូនដែលបានចូលរួមសរសេរអសនៅលើចាសិក្ខាសិក្សាគោរបស់យើងឥឡូវកូនកូនត្រៀមក្តារឈ្នួន first decor កែបលបដើម្បីសរសេរអសចនៅលើចានៅលើក្តារក្តារឈ្នួនវិញម្ដងណាកូនកូនត្រៀមចាអរគុណតាកូនកូនបានត្រៀមហើយឬនៅកូនចាឥឡូវយើងចាប់ផ្ដើមសរសេរអក្សរចដែលមិនមានចលមិនមានចលនាដោយអ្នកគ្រូសរសេរលើកដំបូងចាហើយយើងអានផងណាចាចាប់ផ្ដើមសរសេរចាប់ផ្ដើមចាអក្សរចដែលមិនមានចលនារួចរាល់ហើយឬនៅកូនចាបើរួចរាល់ហើយកូនលើកឡើងចាអរគុណកូនកូនយ៉ាងកូនសរសេរបានត្រឹមត្រូវគ្រប់គ្រប់គ្នាណាដើម្បីឲ្យកូនកាន់តែស្ទាត់ក្នុងការសរសេរអ្នកគ្រូនឹងឲ្យកូនកូនសរសេរអក្សរចចំនួន3ទៀតហើយស្អាតជាងដែលកូនសរសេរលើកដំបូងណាអញ្ចឹងកូនសរសេរអក្សរច1អាន1ចាកូនត្រៀមសរសេរទាំងអស់គ្នាអ្នកគ្រូចាំមើលតើកូនណាសរសេរបានត្រឹមត្រូវហើយស្អាតជាងគេណាត្រៀមរួចរាល់ហើយឬនៅកូនចាអរគុណអ្នកគ្រូរាប់ដល់3កូនចាប់ផ្ដើមសរសេរណាសរសេរ1អាន11 2 3ចាប់ដើមសរសេរចាអ្នកគ្រូទុកពេលឲ្យកូនចារួចរាល់ហើយឬនៅកូនចាបើរួចរាល់ហើយកូនលើកឡើងចាកូនអានឲ្យអ្នកគ្រូស្ដាប់ម្ដងទៀតមើលកូនចាអរគុណកូនកូនដែលបានចូលរួមសរសេរអសចបានស្អាតហើយត្រឹមត្រូវណាអ្នកគ្រូតែដែរអស្ចារ្យជូន1 2 3 1 2 3អស្ចារ្យទាំងអស់គ្នាអរគុណកូនអង្គុយចោះហើយកូនទុកក្តារឈ្នួនចាអញ្ចឹងឥឡូវយើងបានសរសេរអសចរួចរាល់ហើយឃើញថាកូនសរសេរបានស្អាតហើយនឹងត្រឹមត្រូវគ្រប់គ្រប់គ្នាណាឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅផ្សំប្រកបសូរដោយប្រើដៃណាអ្នកគ្រូនឹងយកសូរចរនិងសូរដតៃទៀតចាផ្សំប្រកបដោយប្រើដៃឥឡូវកូនកូនមើលមកអ្នកគ្រូទាំងអស់គ្នាចាមើលមកអ្នកគ្រូអ្នកគ្រូនឹងផ្សំប្រកបអសចរដោយប្រើដៃឲ្យកូនមើលសិនណាចអៃចៃម្ដងទៀតចអៃចៃអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនផ្សំប្រកបសូត្រដោយប្រើដៃជាមួយអ្នកគ្រូណាចាកូនត្រៀមខ្លួនផ្សំប្រកបសូត្រជាមួយអ្នកគ្រូចាប់ផ្ដើមចអេចេះម្ដងទៀតកូនចអេចេះអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនផ្សំប្រកបសូត្រដោយខ្លួនឯងចាប់ផ្ដើមចអាំម្ដងទៀតចអាំបន្តទៀតកូនចអាចអាបន្តទៀតចអអចអអ
ចាអរគុណកូនកូនដែលបានចូលរួមផ្សំប្រកបសោដោយប្រាដៃជាមួយអ្នកគ្រូណាឥឡូវបន្តទៀតនេះអ្នកគ្រូនឹងនាំកូនកូនទៅអានចាទៅអានព្យាងដោយប្រាអក្សរចល័តវិញម្ដងកូនចាំមើលមើលថ្ងៃនេះតើអ្នកគ្រូនឹងមានអក្សរចល័តអ្វីខ្លះដើម្បីឲ្យកូនកូនអានព្យាងណាកូនចាំមើលទាំងអស់គ្នាចាកូនត្រៀមមើលទាំងអស់គ្នាអញ្ចឹងការអានព្យាងដោយប្រើអក្សរចល័តគឺអ្នកគ្រូអានទៅតាមចាអក្សរដែលអ្នកគ្រូលើកមួយមួយមួយកូនចាំមើលពីរបៀបអានចាចាអរគុណកូនចអេចេម្ដងទៀតណាចអេចេកូនឃើញទេកូនអញ្ចឹងយើងអានមួយមួយទៅតាមអ្នកគ្រូបង្ហាញណាឥឡូវកូនកូនត្រៀមខ្លួនអានព្យាងបន្តជាមួយអ្នកគ្រូកូនត្រៀមមើលតើអ្នកគ្រូនឹងដោតួអក្សរចឬក៏ដោខាងស្រៈអេសណាកូនចាំមើលទាំងអស់គ្នាចាអរគុណកូនឥឡូវកូនកូនត្រៀមអានរួចរាល់ហើយឬនៅកូនចាបើត្រៀមរួចហើយកូនចាប់ផ្ដើមអានជាមួយអ្នកគ្រូចាប់ផ្ដើមចអើចាម្ដងទៀតចអើចាចាអរគុណកូនកូនយ៉ាងអ្នកគ្រូដូរខាងណាមែនចាអ្នកគ្រូដូរខាងស្រាក់ណាចំណែកអសរចទុកនៅដោដោដែរឥឡូវកូនកូនត្រៀមខ្លួនអានព្យាងដោយប្រើអសរចល័តដោយខ្លួនឯងកូនត្រៀមអរគុណកូនចាប់ផ្ដើមអានចាប់ផ្ដើមម្ដងទៀតចាកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចអចាដឹងទៀតណាចអចាចាអរគុណកូនកូនដែលបានចូលរួមអានព្យាងជាមួយអ្នកគ្រូឥឡូវយើងចារៀនបានច្រើនហើយឥឡូវអ្នកគ្រូនាំកូនសម្រាកបន្តិចណាចាអញ្ចឹងសម្រាប់ហ្នឹងមិនមែនសម្រាប់ទៅណាឆ្ងាយទេគឺយើងនៅក្នុងថ្នាក់ដដែលតែយើងសម្រាប់ដូចជាលេងល្បែងឬក៏ច្រៀងដូចរស់ដូចរដងណាឥឡូវអ្នកគ្រូនាំកូនកូនច្រៀងចាចម្រៀងមួយបទដែរចាមានចំណងជើងថាយើងចាយើងថ្ងៃដែលយើងចូលរៀនវិញអញ្ចឹងគឺកតាបគុណណាចាអញ្ចឹងពេលដែលយើងបាក់កងឬក៏ហៅថាចាពេលដែលកូនសម្រាប់ពីការសិក្សាហ្នឹងយើងអត់បានមកសិក្សាទេអញ្ចឹងយើងផ្លិចកតាបកូនខ្លះអត់ដែរយកកតាបដាក់សិភៅនឹងមើលទេអញ្ចឹងយើងត្រឡប់មកសិក្សាវិញគឺយើងចាគឺយើងលើកកតាបកូនដើម្បីដាក់ចាដាក់សិភៅណោះឲ្យលើកូនៗស្ដាប់អ្នកគ្រូនឹងច្រៀងបទចាចម្រៀងដែលយើងចូលរៀនវិញកូនត្រៀមស្ដាប់ទាំងអស់គ្នាចាកតាបកតាបខ្ញុំអើយខ្ញុំបែកញាំងយូកតាបកតាបខ្ញុំអើយខ្ញុំបែកញាំងយូឥឡូវបានធូរអើងអើយទាំងចិនទាំងកាយឥឡូវបានធូរអើងអើយទាំងចិនទាំងកាយសៀវភៅតូចធំកុំណោទាំងឡាយសៀវភៅតូចធំកុំណោទាំងឡាយផាន់ពណ៌ស្រងឆាតឆាយអើងអើយដោយសារសាដៃខ្ញុំផាត់ពណ៌ស្រងឆាតឆាយអើងអើយដោយសារដៃខ្ញុំចាអរគុណកូនកូនចាអញ្ចឹងកូនកូនត្រៀមច្រៀងជាមួយអ្នកគ្រូណាចាចាប់ផ្ដើមកតាបខ្ញុំអើយខ្ញុំបាយញាំងយូកតាបខ្ញុំអើយខ្ញុំបាយញាំងយូឥឡូវបានធូរអើងអើយទាំងចិនទាំងកាយឥឡូវបានធូរអើងអើយទាំងចិនទាំងកាយសៀវភៅតូចធំកុំណូទាំងឡាយសៀវភៅតូចធំកុំណូទាំងឡាយផាន់ពណ៌ស្រឆាតឆាយអើងអើយដោយសារដៃខ្ញុំផាត់ពណ៌ស្រឆាតឆាយអើងអើយដោយសារដៃខ្ញុំចាអរគុណកូនគួយចោ